ពេលនេះកុំឲ្យខាត់ពេលវេលាយូរសូមចាប់ផ្ដើម អូល្អបាក់ម៉ែសិបកាយដាក់គ្រូមកប្រាក់កម្រចិត្តជួយទុកប្រាក់គ្នាជង្គចាប់ប្រាំគ្រប់បាសូមសកាត់គោរពទៅដល់លោកនាយកអ្នកស្រីអ្នកខាងគណៈគ្រប់គ្រងគណៈកម្មការលោកគ្រូអ្នកគ្រូលោកប៉ាអ្នកម៉ាក់ភៀវតែជួយទាំងអស់ជាទីគោរពសូមគោរពស្វាគមន៍និងសិក្សាដល់សិស្សទាំងអស់ជាទីស្រឡាញ់របស់ជំរាបសួរខ្ញុំបាទឈ្មោះត្រីជីហ្វងជាសិស្សបឋមសិក្សាថ្នាក់ទី1ខនៅសាលាមីគេវេសកល15បុរីពិភពថ្មីកូសាពីថ្ងៃនេះខ្ញុំបាទពិតជាមានសេចក្តីសំណើគ្រាក្រែលែងដែលមានឱកាសឆ្លងនៅទីនេះដើម្បីធ្វើការបកស្រាយទៅលើប្រធានបទដ៏សំខាន់មួយគឺម៉ាក់បីល្អតែម៉ាក់បីល្អមិនបីខ្លះតែគួរធ្វើដល់បណ្ឌិតដើម្បីខ្លាចជាកុមារបីល្អតែមិនទាំងអស់គ្នាចង់ខ្លាចជាកុមារបីល្អដែរឬទេអង្គវិធីចាំមួយជាទីគោរពដើម្បីជាស្ពានឈានទៅដល់ការបកស្រាយប្រធានបទខាងលើអនុញ្ញាតឲ្យខ្ញុំបាទពីពាក្យគំនូគូចំនួនជាមុនសិនបើយើងតាមរចនានុក្រមសម្ដេចសម្ដេចព្រះសង្ឃរាជជួនណាត់បានអនុញ្ញាតន័យពាក្យថាកុមារពាក្យថាកុមារមានន័យថាក្មេងប្រុសស្រីដែលមានអាយុក្រោម18ឆ្នាំចំណែកឯពេលល្អគឺមិនអាក្រក់អត់មែនមកត្រឹមតែប្របីដូចនេះប្រធានបទចំណុចមានន័យថាក្មេងប្រុសស្រីបើយ៉ាងតែល្អអត់មែនមកមិនមែនត្រឹមតែប្របីយើងទាំងអស់គ្នាបានដឹងហើយថាកុមារគ្រប់រូបសុទ្ធតែមានចំណុចល្អរៀងៗខ្លួនហើយជាមនុស្សដែលងាយស្រួលទទួលឥទ្ធិពលដែលជាទង្វើល្អឬក៏ទង្វើអាក្រក់តាមរយៈការមើលឃើញរូបភាពការស្ដាប់ឮនិងអនុវត្តផ្ទាល់ជាប្រចាំថ្ងៃផងដែរហើយបីល្អរបស់កុមារនោះគឺកូនល្អសិលល្អនិងមិនល្អចំណុចទី1កូនល្អគឺការចាត់ទុកពីរម្ដាយពីស្ដាប់បង្គាប់និងសូត្រធម៌ល្អសុជីវធម៌ល្អនិងគុណធម៌ល្អតែជួយសម្រាប់ការផ្លាស់ប្ដូរក្នុងផ្ទះនិងផ្លាស់របស់ឪពុកម្ដាយនិងធ្វើឲ្យមានគុណវិបាកចិត្តនិងមិនសម្រាប់ល្អក្នុងការរស់នៅដូចរឿងខ្ញុំបានតែងតែជម្រាបលានិងជម្រាបសួរលោកប៉ាអ្នកម៉ាក់មិនអត់ក្រោមពីសាលាវិញចាស់ជំនួសតែប្អូនមានជំនួសប្អូនអប្រើប្រាស់អំពើស្រស់ទៅទៅលើប្អូនចាស់ជំនួសសម្រាប់ផ្ទះលឺចាឬចាប់ទៅប្រើប្រាស់ក្នុងផ្ទះឲ្យមានរបៀបរៀបរយចំណុចទី2សិលល្អគឺជាសិលល្អគឺជាសិលដែលខិតខំនឹងទូតាមគោរពបានជាផ្សេងក្នុងរបស់សាលាមានកិច្ចការថែធ្នូតែគោរពមកបានលើគ្រូអ្នកគ្រូចូលរួមចំណែកថែតាមបទដ្ឋានអនាម័យសាលារៀនចូលយ៉ាងសកម្មក្នុងការសិក្សាលើកម្ពស់របស់សាលាញ៉ាំទិញមានភាពល្បីល្បាញតាមរយៈការប្រឡងសិទ្ធិពូកែគំនូកីឡាជុំរៀបបង្ហាញផ្សេងផ្សេងជាសាធារណៈចាស់តាមច្បាប់បានខិតខំសូត្រដើម្បីក្លាយជាសិស្សពូកែនៅឆ្នាំថ្នាក់មួយនិងបានចូលរួមប្រកួតប្រជែងជាសាធារណៈនៅពេលនេះយ៉ាងដែរចំណុចទី3ចំណុចទី3គឺមិត្តល្អគឺជាមិត្តដែលចេះជួយទុកថ្នាក់គ្នានិងប្រើប្រាស់អំពើហិង្សាចេះគោរពនិងអាចតម្លៃគ្នាមិននាំឲ្យប្រព្រឹត្តអំពើអបាយមុខចេះចែករំចំណេះដឹងដល់គ្នាជួយកែលម្អនៅចំណុចខ្វះខាតដល់មិត្តនិងស្រឡាញ់មិត្តដល់ទឹកចិត្តមិនលំអៀងឧទាហរណ៍ជាក់ស្ដែងនៅក្នុងរូបភាពនេះជាសកម្មភាពខ្ញុំធ្វើរាល់ថ្ងៃចំណុចភ័ក្រខ្ញុំបានជួយបញ្យល់និងបង្រៀនភ័ក្រខ្ញុំអានសៀវភៅនិងធ្វើលំហាត់ជាមួយគ្នាសរុបរួមមកបីល្អរបស់កុមារពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះកុមារគ្រប់គ្រប់រូបក្នុងការកែប្រែខ្លួនឲ្យក្លាយជាកុមារល្អជាទំពាំងស្នូលវិធីសម្រាប់ការការអភិវឌ្ឍប្រទេសពោពេញដោយធនធានក្នុងសង្គមឯក្នុងនាមខ្ញុំបាទជាកុមារមួយរូបខ្ញុំសូមបដិញ្ញាថានឹងអនុវត្តបីល្អរបស់កុមារផ្សំជូនដល់ក្នុងខំរៀនសូត្រតាមបង្កប់ពុកម្ដាយនិងចេះជួយទុកច្រើនភ័ក្រដើម្បីក្លាយជាកូនល្អសិស្សល្អនិងមិនល្អដោយកំណត់បីលើលោកថាកូនល្អស្ដាប់ពីបងគាត់គំមានរៀបរាប់និងសិលធម៌អោបចិត្តចាំមិនទៅកុំឲ្យរមិលអាកាតញោសិស្សល្អឧស្សាហ៍ខំរៀនសូត្ររៀនសូត្ររហូតចប់សិក្សាលទ្ធផលទទួលបានផ្លែផ្កាអានក្នុងសាលាសិក្ខាវិទ្យាមិនល្អជាសាលាស្មើគ្នាហើយជាសាមគ្គីគ្នាស្មើស្មើចេះលើកទឹកចិត្តចេះសរសើររកក្រុមសមាជិកស្មើគ្នាមុននឹងបញ្ចប់ខ្ញុំបាទសូមសូមថ្លែងសូមសំណូមពរដល់កុមារទាំងអស់ទៅតាមប្រការភ្ជាប់ឲ្យល្អរបស់ឲ្យមានប្រសិទ្ធភាពបំផុតជាចុងក្រោយខ្ញុំបាទសូមសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅដល់លោកនាយកអ្នកស្រីអ្នកតាលោកគ្រូអ្នកគ្រូយើងក៏ទៀតទាំងអស់ពិសេសគណៈកម្មការដែលបានចំណាយពេលវេលានិងមានតម្លៃតាមដានស្ដាប់ដែលទុកដាក់លើការធ្វើបង្ហាញរបស់ខ្ញុំបាទសូម